សួស្តីបងប្អូនទាំងគ្នានៅពេលដែលយើងរបួសដោយសារតែគ្រាប់ភ្លើងឬក៏គ្រាប់ផ្លោងឬក៏ញាតិមិត្តបងប្អូនយើងដែលរបួសអីចឹងគឺយើងអាចធ្វើការសង្គ្រោះបឋមទី1គឺនៅកន្លែងកើតហេតុភ្លាមៗតែម្ដងនៅក្នុងចំណុចនេះគឺមាន5ចំណុចតូចៗទី1គឺយើងកុំកម្រើកផ្នែកណាមួយដែលយើងរបួសដូចជារបួសជើងណាមួយឬក៏ដៃណាមួយអញ្ចឹងយើងកុំកម្រើកវាហើយជាទូទៅគឺយើងកុំព្យាយាមកម្រើកឲ្យសោះបើមិនចាំបាច់មិនថាយើងត្រូវដើរទៅណាទៅណីអីចឹងណាព្រោះនាំឲ្យរបួសយើងកាន់តែធ្ងន់ធ្ងរទី2គឺយើងយកទឹកកកដាក់រុំនៅក្នុងកន្សែងហើយស្អំទៅលើមុខរបួសហ្នឹងយើងស្អំម្ដងពី15ទៅ20នាទីប៉ុន្តែមួយលើកមួយលើកគឺមានចន្លោះពី2ទៅ3ម៉ោងចាំស្អំម្ដងហើយការដែលយើងស្អំទឹកកកហ្នឹងគឺរយៈពេលអតិបរមាយ៉ាងច្រើន2ថ្ងៃទៅ3ថ្ងៃយើងកុំស្អំវាយូរពេកហើយយើងស្អំបែបនេះគឺដើម្បីកុំឲ្យវាហើមក៏ដូចជាបន្ថយការឈឺចាប់ផងដែរទី3គឺយើងប្រើ compress ដើម្បីរុំរបួសហ្នឹងឲ្យវាជាប់កុំយើងរុំកុំកុំតឹងពេកមកល្មមដើម្បីឲ្យរបួសយើងហ្នឹងមានលំនឹងទី4គឺយើងដាក់របួសហ្នឹងឲ្យខ្ពស់ជាងបេះដូងរបស់យើងគឺដើម្បីកុំឲ្យចរន្តឈាមរត់មកដល់ច្រើនពេកក៏ដូចជាកុំឲ្យរបួសយើងហើមផងដែរឧទាហរណ៍បើសិនជារបួសជើងមានន័យថាយើងគេងហើយយកអីកល់ជើងដាក់ឲ្យខ្ពស់ជាងខ្លួនរបស់យើងពេលយើងគេងមានន័យថាខ្ពស់ជាងបេះដូងហើយតែបើសិនបើយើងរួតឬក៏ដើរដោយសាររបួសដៃអញ្ចឹងយើងអាចលើកដៃខ្ពស់ជាងបេះដូងយើងលើកដៃត្រង់ឬលើកដៃដាក់លើស្មាអញ្ចឹងមកអញ្ចឹងរបួសយើងគឺខ្ពស់ជាងបេះដូងហើយទី5គ្រាប់ឈាមគឺយើងត្រូវតែប្រើកន្សែងស្អាតឬក៏បង់បិទរបួសដែលជាស្បៃស្បៃឬក៏ជាកណាត់ហ្នឹងយើងបិទឲ្យជាប់នៅមុខរបួសកុំឲ្យហូរឈាមហើយយើងរក្សាអឺកន្សែងឬក៏បង់ហ្នឹងរហូតដល់ទីពេទ្យហើយដល់ទីពេទ្យហើយយើងមិនត្រូវបកអាកន្សែងឬក៏បង់ដែលដែលស្អិតចូលទៅក្នុងមុខរបួសនេះយើងកុំបកវាឲ្យសោះទី2ពេលដែលយើងបញ្ជូនដល់ទីពេទ្យពីធំអាហ្នឹងគឺជាការងាររបស់គ្រូពេទ្យជាពិសេសគឺលោកគ្រូពេទ្យសង្គ្រោះបន្ទាន់បើសិនជាអ្នកជំងឺគាត់មានរបួសធ្ងន់ធ្ងរហ្នឹងត្រូវសង្គ្រោះបន្ទាន់ហើយកម្រិតគឺផ្សេងផ្សេងគ្នាអាហ្នឹងគឺស្រ័យលើគ្រូពេទ្យហើយទី3ធំគឺយើងត្រូវជៀសវាងពេលដែលយើងរបួសយើងត្រូវជៀសវាងអ្វីខ្លះទី1យើងមិនត្រូវម៉ាស្សារបួសឬក៏ម៉ាស្សាប្រេងនៅកន្លែងរបួសហើយជាពិសេសមិនត្រូវចាក់ស្រាចូលក្នុងមុខរបួសទេក្នុងរង្វង់48ម៉ោងដំបូងហ្នឹងគឺយើងមិនត្រូវចាក់ចូលជាដាច់ខាតទី2មិនត្រូវស្អំទឹកក្តៅឬក៏កន្សែងក្តៅទៅលើមុខរបួសទេជាពិសេសគឺនៅពេលដែលមុខរបួសនៅនៅហើមនៅអីហ្នឹងគឺហាមស្អំជាដាច់ខាតទី3គឺបងប្អូនហាមជាដាច់ខាតគឺប្រើប្រាស់ថ្នាំបំបត្តិការឈឺចាប់ព្រោះនៅពេលដែលរបួសអ្នករបួសគាត់រងរបួសជ្រៅឬក៏របួសនៅឈាមជាពិសេសគឺនីតិវិធីរបស់គ្រូពេទ្យពេលក្រោយគាត់ត្រូវវះកាត់ពេលអីហ្នឹងអញ្ចឹងដើម្បីប្រើប្រាស់ថ្នាំបញ្ចុះកម្ដៅបានត្រឹមត្រូវគឺរងចាំវិជ្ជវិទ្យាសិនអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំបាទ។